បាទនៅក្នុងនេតិនេះខ្ញុំនិយាយរឿងពីនេះពីនោះបន្តិចអភ័យវណ្ណៈវាបានប្រាប់ខ្ញុំថាកុំឲ្យខ្ញុំអោងឈ្មោះវាយកល្បីអភ័យវណ្ណៈនៅកម្ពុជាណាវាប្រាប់ខ្ញុំថាពូសុកកុំនិយាយឈ្មោះវាកុំតោងវាយកល្បីហើយខ្ញុំក៏ឬសោក្មួយវាប្រាប់ថាកុំឲ្យតោងឈ្មោះវាយកល្បីខ្ញុំក៏អត់លើកយកឈ្មោះវាមកនិយាយទេដើម្បីកុំឲ្យបបាក់តោងវាយកល្បីស្រាប់តែអាខ្នាក់វាមកតោងខ្ញុំយកល្បីវិញវាមិនលើកឈ្មោះខ្ញុំវាមិនលើកឈ្មោះខ្ញុំដើម្បីលុញមេវាវារំលឹកឈ្មោះខ្ញុំយកទៅលុញមេវាណាអញ្ចឹងវាមកតោងឈ្មោះខ្ញុំយកល្បីខ្ញុំមិនថាអីទេចែកវាខ្លះទៅពីព្រោះតាំងពីអាណត្តិទី7មកអាខ្នាក់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតមិនសូវត្រូវការអាខ្នាក់ទេមិនសូវត្រូវការអាខ្នាក់ទេអញ្ចឹងអាខ្នាក់ក៏វាអត់សូវមានកិច្ចការធ្វើដែរទៅតែពេលថ្មីថ្មីនេះទេរឿងកួយទៅប្លង់ទូរស័ព្ទគេរឿងកបាច់កបកទៅអាខ្នាក់វារបបរុស្ស៊ីវាក៏កាក់កបឡើងវិញទៅដល់វាហាមខ្ញុំមិនឲ្យតោងវាល្បីអាខ្នាក់វាមនុស្សល្បីបាទនៅប្រទេសកម្ពុជាអាខ្នាក់វាល្បីខ្លាំងណាស់អញ្ចឹងខ្ញុំអាចនឹកឃើញថាវាល្បីអញ្ចឹងហើយវាប្រាប់ថាកុំឲ្យតោងវាល្បីអញ្ចឹងក៏អត់លើកឈ្មោះវាមកយកល្បីអីទេខ្ញុំវាអត់ចង់ល្បីស្រាប់តែវាមកតោងឈ្មោះខ្ញុំយកល្បីវិញរឿងវានិយាយថាម៉េចខ្ញុំក៏មិនមានអីទៅតបតវាទេពីព្រោះអីពីព្រោះប្រភេទអាខ្នាក់វាប្រភេទកន្ថោអាប្រភេទកន្ថោនេះយើងអត់អាចនិយាយរកហេតុផលបានទេពីព្រោះកថាសម្រាប់មេវាអង្គុយណាអញ្ចឹងវាលុញមុខងារវាលុញលុញទាំងខុសលុញទាំងត្រូវគ្មានហេតុផលអីក៏វាលុញដែរដូច្នេះទុកឲ្យវារកស៊ីផងទៅពីព្រោះទីផ្សារវាមាននៅស្រុកហើយណោះអញ្ចឹងឲ្យទៅតវ៉ាអីអត់តវ៉ាទេខ្ញុំគ្រាន់តែលើកថាអោអញ្ញាយកថាវានឹកឃើញថាវាល្បីខ្លាំងយើងកុំតោងវាល្បីដល់ពេលវាអត់ការងារធ្វើវាទៅលុញមេវាវាមកលើកឈ្មោះឯងណាអញ្ចឹងខ្ញុំមិនតវ៉ាទេជាមួយអាខ្នាក់នោះណាអូខេណាមិនតវ៉ាទេណាម៉ៃអូឡែកថាវាមានអីក្រៅពីវាជេរបំពេញចិត្តមេវាអញ្ចឹងចង់ជេរខ្លាំងក៏ដោយជេរខ្សោយក៏ដោយក៏វាអត់អត់មានអីធំដុំដែរខ្ញុំអត់មានអីទៅតតាំងជាមួយកថាទេទុកឲ្យវាល្បីនៅក្នុងពិភពកោបរបស់វាទៅតែខ្ញុំលើកយកមកនិយាយអំពីមេធាវីអាខ្ញុំលើកអំពីមេធាវីរដ្ឋថាពិបាលណាក៏ដោយក៏មានមេធាវីសម្រាប់ការពារក្តីក្តាំរបស់រដ្ឋាភិបាលដែររដ្ឋាភិបាលណាក៏ដោយក៏មានមេធាវីសម្រាប់ការពារក្តីក្តាំរបស់រដ្ឋាភិបាលដែរតែមេធាវីហ្នឹងមិនមែនជាមេធាវីបម្រើសេវាកម្មក្តីក្តាំរបស់ប្រជាជនក្នុងប្រទេសដែលអត់មានធនធានឬអត់មានមេធាវីនោះទេមេធាវីរបស់រដ្ឋាភិបាលគឺការពារកិច្ចការរដ្ឋាភិបាលនៅក្នុងក្តីក្តាំតែមិនមែនជាមេធាវីដែលបម្រើសេវាកម្មតំណាងក្តីក្តាំឲ្យប្រជាជនកូនក្តីក្រីក្រតោកយ៉ាអត់លទ្ធភាពជួលមេធាវីនោះទេប្រសិនបើមានក្រុមមេធាវីស្ម័គ្រចិត្តប្រសិនបើមានក្រុមមេធាវីស្ម័គ្រចិត្តសម្រាប់ជួយក្តីក្តាំប្រជាជនដែលអត់មានលទ្ធភាពជួលមេធាវីអានោះគឺជាក្រុមមេធាវី
ដែលមិនមែនទទួលបញ្ជាពីមេដឹកនាំទេវាជាក្រុមមេធាវីដែលមិនទទួលបញ្ជាពីមេដឹកនាំនយោបាយទេបើវាជាមេធាវីដែលទទួលបញ្ជាពីមេដឹកនាំនយោបាយអានោះគឺមេដឹកនាំនយោបាយហ្នឹងគាត់ជាអ្នកកាត់សេចក្តីទី1គាត់ជាអ្នកកាត់សេចក្តីយុត្តិធម៌តាមចិត្តគាត់ទី1ទី2គឺរដ្ឋាភិបាលដែលគាត់ធ្វើការនោះវាអត់កំណត់អាក្រសួងយុត្តិធម៌អាប្រព័ន្ធតុលាការរបស់គាត់នឹងវាអត់កំណត់ទើបបានជាគាត់នឹងទៅកាវេកាវោខ្សែកាវ៉ាត់ណាទៅកាវេកាវោខ្សែកាវ៉ាត់លើភារៈក្តីក្តាំរបស់មហាជនណាកន្តោអត់យល់អានឹងទេកន្តោវាថាវាឆ្លាតវាឆ្លាតអីវាវិសាអីវាឡើយគិតដូចកថាណានៅក្នុងពិភពលោកនេះប្រទេសណាក៏ដោយក៏មានមេធាវីដែររដ្ឋាភិបាលក៏មានមេធាវីរបស់គេប៉ុន្តែមិនមែនជា free legal aid society ទេមែនជា association of volunteer attorney to run legal cases for the poor the underprivileged or people who are not afforded who cannot afford an attorney អត់ទេសមាគមមេធាវីស្ម័គ្រចិត្តទទួលក្តីក្តាំសម្រាប់ជនក្រីក្រជនអត់លទ្ធភាពគឺជាសមាគមគណៈមេធាវីឬក៏សមាគមមេធាវីស្ម័គ្រចិត្តដែលប្រជាជនអាចពឹងពាក់បានមិនចាំបាច់អ្នកដឹកនាំនយោបាយមកប្រជាទេកថាអត់យល់ទេអាពេលហ្នឹងអត់យល់ទេពេលប្រុសស្រុកវាពុកអលួយវាអត់ស្គាល់ច្បាប់ច្បាប់វាច្បាប់ដែលវាអត់ស្គាល់ផងវាណាដូច្នេះកុំច្រឡំអារឿងហ្នឹងបងប្អូនណាតែកថាចង់ច្រឡំក៏ច្រឡំតែយើងកុំកែកថាណាយើងកុំកែកថាវាចេះតែត្រូវហ៎ស្អីក៏ត្រូវដែរព្រោះវាលុញមេវាតែរឿងដែលខ្ញុំចង្អុលបង្ហាញគឺចេះទេរដ្ឋាភិបាលកាលសម្ដេចហ៊ុនសែនលោកនៅជានាយករដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដែលនៅក្រោមបង្គាប់របស់នាយករដ្ឋមន្ត្រីប្រព័ន្ធតុលាការវានៅក្រោមការត្រួតពិនិត្យមើលនៃអង្គអាយកានៃក្រសួងយុត្តិធម៌បើសិនណាជាក្រសួងយុត្តិធម៌និងតុលាការវាធ្វើការមិនកើតវាជាបន្ទុកនៃការទទួលខុសត្រូវរបស់នាយករដ្ឋមន្ត្រីវាគ្មានករណីអ្វីណាវាគ្មានករណីអ្វីដែលនាយករដ្ឋមន្ត្រីត្រូវអន្តរាគមលើក្តីក្តាំពីព្រោះខ្លួនមានក្រសួងយុត្តិធម៌ជាទីស្តីការសម្រាប់ការងារនឹងហើយខ្លួនមានប្រព័ន្ធតុលាការសម្រាប់ធ្វើការនឹងហើយវាគ្មានមូលហេតុអ្វីដែលខ្លួនចាំបាច់បញ្ជាឲ្យមេធាវីនឹងទៅធ្វើស្អីទៀតទេបើសិនណាជាសេចក្តីយុត្តិធម៌វាស្រេចតើយើងគិតតើចាំបាច់មានក្រសួងយុត្តិធម៌និងប្រព័ន្ធតុលាការធ្វើស្អីណាវិរៈសុផរតចៅកុំទៀមទេរកកំហុសអ្វីដែលចាំមកស្ដាប់ចូលតាមែនរឿងកំហុសទេកូនចៅគឺរឿងយល់អបមាថាតាប្រាប់ចៅថាអើកំហុសសង្គមអើកំហុសនយោបាយរដ្ឋមន្ត្រីអត់ប្រយោជន៍ទេចៅមិនបានអត់ប្រយោជន៍ចៅសម្លាញ់ចៅអត់យល់សង្គមប្រទេសណាក៏ដោយក៏គេឲ្យតែប្រទេសអនុវត្តច្បាប់គេតែងតែមានមេធាវីដើម្បីទទួលខុសត្រូវករណីដើម្បីការពាររដ្ឋាភិបាលតែមេធាវីនោះមិនមែនដើរការពារក្តីក្តាំមហាជនទេបាមេធាវីនោះបង្កើតឡើងសម្រាប់ការពារក្តីក្តាំមហាជនគឺមេធាវីនោះមហាជនអាចពឹងពាក់បានហើយពេលថាពឹងពាក់បានហ្នឹងគឺមហាជនលោកដឹងក៏ដោយលោកមិនដឹងក៏ដោយឲ្យតែពេលគេហៅបុគ្គលណាឡើងចំពោះមុខតុលាការតុលាការប្រាប់ថាលោកសក់ឡើងលោកមានមេធាវីទេបាទដៃគុណខ្ញុំបាទអត់មានទេអញ្ចឹងតុលាការនឹងតាំងមេធាវីមួយឲ្យលោក
មេធាវីនោះមិនមែនជាមេធាវីរាជការទេគឺជាគណៈមេធាវីស្ម័គ្រចិត្តដែលមិនឋិតក្រោមអធិបុលរាជការទេមិនឋិតក្រោមបង្គាប់នាយករដ្ឋមន្ត្រីទេម៉េចបានត្រូវធ្វើអញ្ចឹងតាមបីសេចក្តីយុត្តិធម៌តាមបីសេចក្តីយុត្តិធម៌ពីព្រោះអ្វីបានជាវាមិននៅក្រោមនាយករដ្ឋមន្ត្រីវាមិននៅក្រោមរាជការពីព្រោះគាត់ធ្វើការការពារកូនក្តីគាត់ដែលជាប្រជាជនហើយប្រជាជននឹងទទួលការចោទប្រកាន់ពីតុលាការបើគាត់ស៊ីឈ្នួលរាជការវាគ្មានយុត្តិធម៌ទេបើប្រទេសកម្ពុជាត្រូវការក្រុមមេធាវីស្ម័គ្រចិត្តលើកហេរញ្ញប្រទានមួយលើកថវិកាមួយថាក្រុមមេធាវីស្ម័គ្រចិត្តអាចសុំលុយរដ្ឋបានមួយឆ្នាំប្រមាណលានយកទៅប្រើប្រាស់ដែលជាថវិការដ្ឋផ្ដល់ឲ្យសម្រាប់ការកសាងនៅសមាគមមេធាវីស្ម័គ្រចិត្តកម្ពុជាដែលឯករាជ្យដល់រដ្ឋណាក្រុមមេធាវីនឹងចាយប្រាក់ថវិកានឹងត្រឹមត្រូវតាមកំណត់នៃច្បាប់រដ្ឋាភិបាលអត់លូកដៃលូកជើងទៅត្រួតត្រាក្រុមមេធាវីនឹងទេអានឹងហើយបានគេបង្កើតឲ្យមានក្រុមមេធាវីស្ម័គ្រចិត្តគេហៅថា Legal Aid Society Association of Free Lawyers Free Attorney to defendthe poor, the underprivileged, and whoever cannot afford an attorney. គេបង្កើតអានោះដែលមិនមែនជានាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាឬក៏មេដឹកនាំនយោបាយអ្នកនិយាយទេតែកថាវាអត់ដឹងវាធ្វើដូចវាដឹងណាស់ចឹងបើសិនជាមេធាវីនឹងនៅក្រោមអំណាចនយោបាយហើយអតុលាការពុកអលួយនឹងវាជាឧបករណ៍របស់អំណាចនយោបាយហើយអាក្រសួងយុត្តិធម៌ហ្នឹងក៏វាជាឧបករណ៍របស់អំណាចនយោបាយតើអាចមានសមត្ថភាពក្នុងការកាត់សេចក្តីសមត្ថភាពក្នុងការស្វែងរកយុត្តិធម៌ដោយមិនដាច់ទៅណាដោយខ្ញុំឃើញคลิปមួយណារដ្ឋមន្ត្រីក្រសួងយុត្តិធម៌និយាយអំពីស្អីគេហៅអីសន្ធានករសន្ធានការអីសន្ធានការីអីគេថាអានោះគឺជាមនុស្សដែលសម្របសម្រួលក្តីក្តាំរោគតំណស្រាយក្រៅតុលាការ The people who can perform works of arbitrary in order to find legal settlement out of court.អានឹងគេហៅស្អីគេដាក់ឈ្មោះគេសន្ធានការីអញ្ចឹងណាគេថាអានោះគឺជាអ្នករត់កិច្ចការដែលក្តីក្តាំមិនបាច់ទៅតុលាការទេអាចនឹងសម្របសម្រួលគ្នាក្រៅតុលាការបានណាអានឹងសន្ធានការីហើយរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ហ្នឹងគេនិយាយគេថាអតីតចៅក្រមអីហ្នឹងហើយក្រោយទៅចូលនិវត្តន៍ក៏អាចធ្វើកិច្ចការនឹងបានសួរថាការសម្របសម្រួលក្រៅតុលាការមានទេនៅក្នុងប្រទេសសេរីប្រជាធិបតេយ្យនីតិរដ្ឋមានមានរបៀបសម្របសម្រួលដោយមិនចាំបាច់ឡើងតុលាការមិនចាំបាច់ក្តីក្នុងតុលាការមិនចាំបាច់កាត់ទោសក្នុងតុលាការអាចសម្របសម្រួលបានទេបានក៏ប៉ុន្តែរបៀបសម្របសម្រួលទី1គេអាចសម្របសម្រួលបានតែក្តីរដ្ឋបវេណីទេក្តីរដ្ឋបវេណីទេករណីល្មើសឬក៏ក្តីក្តាំរដ្ឋបវេណីគេសម្របសម្រួលបានក្តីក្តាំបទល្មើសព្រហ្មទណ្ឌតូចតាចគេសម្របសម្រួលបានតែក្តីល្មើសព្រហ្មទណ្ឌកម្រិតមធ្យមនិងកម្រិតខ្ពស់មិនអាចសម្របសម្រួលបានឡានបុកគ្នាបើរបួសស្នាមគេអាចសម្របសម្រួលបានកៅក្តីតែបើស្លាប់អត់បានទេត្រូវឡើងតុលាការអំពើឃាតកម្មចេតនាអចេតនាគ្រោះថ្នាក់កលៈទេសៈត្រូវតែឡើងតុលាការអញ្ចឹងតល់តែបែងចែកឲ្យច្បាស់លាស់ហ្នឹងមួយអារឿងសម្របសម្រួលនេះបន្ទាប់មកទៀតសម្របសម្រួលក្រៅតុលាការតល់តែភាគីតាមចោតនិងចង់ចោតមានមេធាវី
ដែលកិច្ចសម្របសម្រួលនឹងត្រូវចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលកិច្ចព្រមព្រៀងនឹងមិនចាំបាច់ប្រកាសទេប៉ុន្តែដើមចោតនឹងចង់ចោតឬក៏ភាគីក្តីនឹងកាន់កដាស់នឹងទុកជាភស្តុតាងថាបានសម្របសម្រួលមានតំណែងមេធាវីរបស់ខ្លួនទាំងលើមិនបាច់ប្រកាសជាសាធារណៈទេបើវាអត់មានលក្ខណ្ឌនឹងយន្តការទេអាការសម្របសម្រួលក្រៅតុលាការនេះคล้ายទៅជាអំពើរំលោភអពលួយអត់ទេហ្នឹងតាគេគេបុកកូនអ្នកស្រុកម្នាក់ស្លាប់គ្នាអត់មានមេធាវីតំណាងគ្នាទេណាមានអាមួយវាធ្លាប់ធ្វើចាំបានតុលាការវាជប់ធ្វើហើយវាទៅប្រាប់អ្នកដែលត្រូវគេបុកតែមានកូនស្លាប់ណាបាទណាអស់ស្រ័យការតុលាការទៅមិនបាច់ប៉ណ្ដឹងទេប៉ណ្ដឹងមិនឈ្នះគេទេតែបើសក់ចិត្តយកលុយ 20,000 យកទៅហើយផ្ដាត់មេដៃព្រមទៅបើសង្គមនឹងមានអ្នកទៅសម្របសម្រួលរបៀបហ្នឹងសង្គមវាស្អុយវាលួយវាថោកទេតវាធ្លាក់ខ្លួនពីព្រោះឲ្យតែគ្នាក្រគ្នាគ្មានប៉ះពួកគ្នាមិនចេះច្បាប់គឺទៅបំផិតបំភ័យទៅបន្លាចទៅផ្ដាល់នៅសេចក្តីអស់សង្ឃឹមដើម្បីឲ្យលុយបោកក្បាលគ្នាអានងហើយដែលប្រទេសកម្ពុជាគេហៅសម្របសម្រួលក្រៅតុលាការសម្របសម្រួលបែបនេះអ្នកក្រគឺគ្នាអត់ដែលមានសមត្ថភាពទេវាអត់ដែលបានទេវាបង្កការរំលោភជិះជាន់តទៅទៀតអាហ្នឹងគេហៅថាសម្របសម្រួលតាមរបៀបបំផិតបំភ័យក៏ដល់ឲ្យនៅពាក្យសម្ដីឲ្យអស់សង្ឃឹមណាមួយមួយទៀតបើវាគ្មានការកំណត់ច្បាស់លាស់ពីល្មើសព្រហ្មទណ្ឌដែលតម្រូវតែឡើងតុលាការទេហើយតុលាការអបអលួយហើយអ្នកសម្របសម្រួលអត់មានលក្ខខណ្ឌវាធ្វើឲ្យជន់រងគ្រោះដែលមានមានសន្តានឬក៏សពៀងកាយខ្លួនខូចខាតរស់នៅវេទនាណាស់ពីព្រោះអាការសម្របសម្រួលហ្នឹងជាអំពើជិះជាន់ទេជាអំពើជិះជាន់ទេមិនមែនសម្របសម្រួលទេវាជន់សង្គមឲ្យខោតទៀតឲ្យឈឺចាប់ជាទីបំផុតបន្តមកទៀតបើគ្មានការកំណត់ក្តីក្តាមនឹងល្មើសច្បាស់លាស់ទេរាល់ការសម្របសម្រួលធ្វើឲ្យជន់ខលខូចជន់រំលោភជិះជាន់ជន់ធ្វើឃាតជន់ប៉ះពាល់ដល់ទ្រព្យសម្បត្តិដល់សរីរៈរាងកាយគេរួចខ្លួនរហូតអញ្ចឹងអាស្អីដែលហៅថាសន្តានការីហ្នឹងបើនិយាយដោយក្រសួងយុត្តិធម៌និយាយគឺបង្កើតរូបភាពមួយដែលប្រកបទៅដោយការរំលោភការយកប្រៀបនិងការបំបាត់មាត់ការផ្ដាល់នៅសេចក្តីអស់សង្ឃឹមនិងផ្ដាល់នៅសេចក្តីភិតភ័យมันខុសគ្នាពីអាសន្តានការីនឹងទៅបន្លាចគេឬក៏ទៅបំផិតបំភ័យគេតែសេចក្តីយុត្តិធម៌ក្នុងសង្គមគឺធ្លាក់ដល់បាទធ្លាក់ដល់បាទវាអត់គំពីអញ្ចឹងទេអញ្ចឹងអាការសម្របសម្រួលនឹងត្រូវមានលក្ខខណ្ឌអីច្បាស់លាស់ហើយអាគំនិតសន្តានការីអីនេះតាំងពី93មកវាមានរហូតមកហើយទោះបីរាជការមិននិយាយក៏វាកើតអញ្ចឹងឲ្យតែមានស្អីយកលុយទៅវាយក្បាលគ្នាហើយប្រជាជនរស់នៅក្នុងអន្តកាលក្នុងភាពងងឹតតែគិតថាខ្លួនមិនអាចក្តីក្តាមអីបានទេសេចក្តីយុត្តិធម៌ថាទៅលើការទទួលលុយរហូតមកដល់ថ្ងៃនេះម៉ោងនេះនៅកម្ពុជាវាមានអារឿងនឹងកើតឡើងអញ្ចឹងអាគំនិតបង្កើតសន្តានការីអីនេះវាកើតរួចទៅហើយទោះបីមិនហៅវាថាសន្តានការីក៏កើតរួចហើយអ្នកដោះស្រាយសម្របសម្រួលក្តីក្តាមក្រៅតុលាការត្រូវមានមេធាវីទាំងសងខាងបើហើយមិនមែនអាអ្នកទៅយកលុយទៅវាយក្បាលគេឲ្យគេប្រដាត់មេដៃទេត្រូវរៀបរាប់ល្មមសំរុំករណីហ្នឹងមានសេចក្តីបញ្យលអីបើរាជការអត់និយាយរឿងហ្នឹងទេក្រសួងយុត្តិធម៌កំពុងតែធ្វើឲ្យប្រព័ន្ធយុត្តិធម៌វាទលំទលាយសម្រាប់អ្នកមានអធិបុលអ្នកមានលុយជិះជាន់កេងប្រវាញ់លើជនរងគ្រោះដែលក្រីក្រតែខ្វះលទ្ធភាពនិងខ្វះចំណេះដឹងខាងផ្លូវច្បាប់ទោះបីមានចំណេះដឹងក៏ដោយក៏ធ្វើបាបគ្នាដែរត្រង់នេះវាមិនមែនជាការអភិវឌ្ឍផ្នែកនីតិរដ្ឋទេគឺជាការជន់ពលិចនីតិរដ្ឋដែលក្រសួងយុត្តិធម៌ខ្លួនឯងនឹងมันខុសគ្នាពីប្រព័ន្ធតុលាការទេត្រង់នេះអញ្ចឹងវិលមកអារឿងមេធាវីស្ម័គ្រចិត្តជួយក្តីក្តាមប្រជាជនក្រីក្រដែលខ្វះសមត្ថភាព
មានសិទ្ធិទទួលថវិកាពីរដ្ឋក៏ប៉ុន្តែរដ្ឋគ្មានអំណាចលូកដៃជើងចូលក្នុងក្តីក្តាមទេរដ្ឋមានក្រសួងយុត្តិធម៌មានប្រព័ន្ធតុលាការរីឯលុយដែលឲ្យទៅគណៈមេធាវីស្ម័គ្រចិត្តដាក់ឆ្នាំរបាយការណ៍គណៈនាយកម្មបើខុសធ្វើសកម្មកម្មលើគេតែអត់កកោកកាយកិច្ចការរបស់គេទេនាយករដ្ឋមន្ត្រីក្តីមេដឹកនាំនយោបាយក្តីគ្មានសិទ្ធិអ្វីតតសោះលោកមាត់លោកកក្នុងរឿងក្តីក្តាមឡើយបាល់នាយករដ្ឋមន្ត្រីឬមេដឹកនាំនយោបាយឃើញមិនល្អស្នើឲ្យក្រសួងយុត្តិធម៌ត្រួតពិនិត្យព្រោះនាយករដ្ឋមន្ត្រីមានក្រសួងយុត្តិធម៌ជាចំណុចបាល់សមាជិកសភាឃើញអំពើអយុត្តិធម៌ស្នើឲ្យរដ្ឋាភិបាលស៊ើបអង្កេតតែអំណាចប្រធានព្រឹទ្ធសភាក្តីប្រធានរដ្ឋសភាក្តីសមាជិកអ្នកតំណាងរាស្ត្របានត្រឹមតែស្នើរដ្ឋាភិបាលទេតែខ្លួនអត់មានទៅបញ្ជាអីទេព្រោះខ្លួនជាសមាជិកនៃអង្គនីតិបញ្ញត្តិខ្លួនអាចបញ្ចេញមតិបានប៉ុន្តែបញ្ជាមិនបានទេហើយការបញ្ចេញមតិនឹងទៀតវាស្ថិតនៅក្នុងក្របខណ្ឌដែលខ្លួនត្រូវដឹងថាខ្លួនជានរណាបើខ្លួនជាអ្នកនយោបាយខ្លួននិយាយត្រឹមណាភាពជាមុខច្បងច្រឡំគ្នានៃអំណាចវាធ្វើឲ្យអំណាចនឹងពុកលួយធ្វើអំណាចនឹងពុកលួយអតិពលអំណាចកាលណាត្រួតត្រាគ្រប់កន្លែងវាធ្វើឲ្យវង្វេងវង្វាន់អស់ណាអានឹងចាអញ្ចឹងអានឹងកំណត់សន្ធានការីអីហ្នឹងវាកើតទៅហើយទោះបីគេមិនហៅក៏ដោយវាកើតទៅហើយអំពើអយុត្តិធម៌ជិះជាន់កេងប្រវ័ញ្ចយកប្រៀបលើគេកើតពេញប្រទេសទៅហើយក្រសួងយុត្តិធម៌អត់មានធ្វើអីបានទេត្រង់ហ្នឹងក្រសួងយុត្តិធម៌ខ្វះខាតហើយខ្ញុំអត់ឲ្យខុសទេគិតខ្លួនឯងមើលទៅចង់លោកឯងរៀនច្បាប់ពីស្រុកណាក៏ដោយឲ្យតែច្បាប់ស្រុកសេរីនីតិរដ្ឋបើច្បាប់កុម្មុយនីសលោកឯងនិយាយអីក៏បានដែរលោកឯងចង់រៀនស្រុកប្រាំងក៏ដោយរៀនស្រុកអាល្លឺម៉ង់ក៏ដោយរៀនស្វីសក៏ដោយរៀនអាមេរិកក៏ដោយឲ្យតែលោកឯងរៀនច្បាប់នីតិរដ្ឋសេរីលើកលែងតែនីតិកុម្មុយនីអានឹងលោកឯងថាម៉េចក៏សាច់តែលោកឯងពីព្រោះសារធាតុនៃមនុស្សកម្ពុជាលោកឯងទៅកុំនេះអានឹងខ្ញុំអត់មានអីតបាទេខ្ញុំមិនថាលោកឯងខុសទេគិតខ្លួនឯងទៅលោកឯងកសាងនីតិរដ្ឋឬលោកឯងបង្កើតអនីតិរដ្ឋបង្កើតនៅបរិស្ថានសង្គមមួយដែលគ្មានច្បាប់ទម្លាប់ត្រួតត្រាទុកឲ្យពុកអលួយអញ្ចឹងត្រឡប់ទៅរឿងមេធាវីស្ម័គ្រចិត្តអីមិនតបាទេកថាណាដាក់គណៈដោយអីទៅតបាវាហ្នឹងបន្តថាអាគណៈឈួតសុតអាគណៈវាកថាអាគណៈវាកថាកថាគឺវាលុញណាហើយរឿងខុសនឹងត្រូវក្នុងកូកបាលកថាវាអត់ដូចពាក្យថាខុសនឹងត្រូវក្នុងនីតិរដ្ឋស៊ីវិល័យទេនីតិរដ្ឋស៊ីវិល័យពាក្យខុសនឹងត្រូវវាផ្សេងគ្នាពីកថាអញ្ចឹងនិយាយគ្នាអត់បានទេខ្ញុំអត់តោងអាគណៈល្បីទេអាគណៈចង់តោងខ្ញុំឲ្យតោងរាល់ថ្ងៃមុខការរបស់វាលុញមេមុខការរបស់ខ្ញុំចែកចាយការយល់ដឹងសម្រាប់ប្រិយមិត្តមហាជនយកទៅគិតខ្លួនឯងពិចារណាខ្លួនឯងមុខងារវាលុញដើម្បីអីលុញដើម្បីជីវភាពរបស់វាអាណត្តិទី7ឡើងមកវាផុតដៃផុតជើងខ្ញុំបើខ្ញុំនិយាយខ្ញុំនិយាយតែប៉ុណ្ណេះទេចេញសក់ជាវាគ្មិនសង្គមដែលធ្វើ live show ពីបរទេសស្រឡាញ់សម្ដេចហ៊ុនសែនស្រឡាញ់សម្ដេចហ៊ុនម៉ាណែតអត់ចង់ឲ្យប្រទេសជាតិអលុំមលីទេអត់ចង់ទេអត់ចង់ទេហើយចង់ឲ្យសម្ដេចទាំងពីរអនុញ្ញាតមនុស្សថោកទាបកបាច់កបបដោយខ្ញុំនឹងនិយាយខ្លះផងនៅពេលដែលសុំឲ្យអនុញ្ញាតឲ្យខ្ញុំនិយាយខ្លះផងនឹងសុំសម្ដេចទាំងពីរកុំប្រើកថាឲ្យមកធ្វើបាបខ្ញុំមានអាអង្គកពុកតបាច់មានអាអង្គលឹងនេកកលិតមានអាខ្នាក់អាអីហ្នឹងតើត្រូវការប្រមាណឆ្នាំទៀតសម្ដេចទាំងពីរឈប់ឲ្យមានអារបស់ហ្នឹង
បើសម្ដេចប្រាប់ថានេះកុំឲ្យបាញ់មកអញរឿងនឹងតូចតាទេយូរយូរទៅកថាអស់ការងារធ្វើវាទៅរកធ្វើស្រែធ្វើចម្ការធ្វើអាជីវកម្មហើយណាវាអត់មានអាប្រព័ន្ធកថាលុញនឹងទៀតទេហេតុដែលវាមាននឹងមកអំពីកាលណាវាបាញ់ទៅឲ្យមេទទួលមេប្រាប់ថាអស់ទេសម្ដេចហ៊ុនម៉ាណែតប្រាប់ទៅវិញថារឿងនឹងតូចទេខ្ញុំកាន់កិច្ចការរាជរដ្ឋាភិបាលធំណាសម្ដេចហ៊ុនសែននិយាយប្រាប់កថាថាអញអត់ត្រូវការមើលទេកូនអញអត់ទេអាចលេងរឿងនឹងតូចណាស់ណាអាខ្នាក់រឿងនឹងតូចបើបដិសេធទាំងអស់នឹងទៅអាវត្តធរប្រើកថាលុញនេះវានឹងឈប់មានហើយសង្គមដែលសម្ដេចដឹកនាំវាល្អទៅល្អទៅហើយប្រជាជនខ្មែរខ្លះក៏គេចាត់ទុកថាជេមសុកនឹងជាវាគ្មិនសង្គមកែលម្អឬចែកចាយព័ត៌មានដែលអត់មានស្អីដែលប៉ះពាល់រាជការទេដូចនិយាយរឿងយុត្តិធម៌អីចឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌នេះកើតរឹតនេះគិតខ្លួនឯងមើលកើតទៅរៀនច្បាប់នៅស្រុកបារាំងហ្នឹងអាសន្តានការីហ្នឹងគេធ្វើអញ្ចឹងហ៎មិនមែននិយាយមាត់តាទេនឹងកើតទេហើយកើតរឹតហ្នឹងតាំងពីមិនទាន់ទៅជាអបនាយករដ្ឋមន្ត្រីតើលោកកើតរឹតដឹងទេថាប្រព័ន្ធតុលាការកម្ពុជាវាមានបញ្ហាលោកកើតរឹតដឹងតាអ្វីដែលខ្ញុំនិយាយមិនមែនខ្ញុំនិយាយចោតឯណាលោកកើតរឹតដឹងទេតាក្រសួងយុតិធម៌លោកកើតរឹតដឹងក្រសួងព័ត៌មានណាលោកមួយហ្នឹងដឹងបញ្ហានៅក្រសួងព័ត៌មានក្រសួងការពារប្រទេសលោកទេសៃហាលោកដឹងតាក្រសួងមហាផ្ទៃលោកសសុខាលោកដឹងតាក្រសួងធនធានទឹករដ្ឋមន្ត្រីដឹងតាក្រសួងកសិកម្មដឹងតាគ្រប់ក្រសួងទាំងអស់សឹកតែដឹងអំពីបញ្ហាដែលក្រសួងនីមួយៗមានការតបកិច្ចនិងភារកិច្ចរាជការវាមាន duty and responsibility of each ministry ដឹងតាដឹងតាមិនមែនចេញសក់ហ្នឹងណាមិនមែនចេញសក់ហ្នឹងទៅចោលប្រកាន់ទេដឹងតាអញ្ចឹងអ្វីដែលចេញសក់លើកឡើងវាមិនមែនបង្ខូចបង្កាច់ធ្វើឲ្យខូចទេណារឿងយុត្តិធម៌ត្រូវតែតើលោកកើតរិទ្ធនិយាយប្រហែលដងអារឿងកាយតម្រង់ចាញ់មិនរួចមកពីអីមកពីលោកអត់ធ្វើលោកអត់ធ្វើមកពីលោកគ្មានអំណាចឬក៏លោកហើយចុះលោកធ្វើតាំងពីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឥឡូវឡើងដល់អបតហើយអាហ្នឹងចឹងចឹងអ្វីដែលខ្ញុំនិយាយហ្នឹងវាកើតទៅហើយវាជាការពិតចំណាយកូនក្មួយដែលអត់ដឹងអីតែចេះតែនិយាយទៅទៅណាអាហ្នឹងខ្ញុំមិនប្រកាន់ទេកូនក្មួយដែរចេះតែមកខឹងនឹងខ្ញុំរឿងថាអឺណាខ្ញុំអត់ប្រកាន់ទេមិនបានខ្ញុំអត់ប្រកាន់ពីព្រោះកូនក្មួយបើកូនក្មួយមិនយល់ណាមិនយល់អត់ប្រកាន់អីកើតទេកុំសុំបីតាកូនក្មួយសុំបីកថាសម្ដេចទាំងពីរឃើញហើយគេជេរខ្ញុំកូនប្រពន្ធខ្ញុំគេជេរប៉ុណ្ណាសម្ដេចហ៊ុនសែនបងឯងមើលមើលកថាមកជេរកូនប្រពន្ធខ្ញុំចុះបើគេជេរកូនប្រពន្ធបងឯងបងឯងខឹងទេបងឯងដឹងទេមកហែកហួរខ្ញុំហើយពួកអស់ហ្នឹងសត្វតែកូនធរបងឯងណាអាចលេននេះអាចលេននេះទេពនេះបងឯងហៅវាតែកូនមិនចឹងអាសវណ្ណមនុស្សបងឯងអាចលេននេះមនុស្សបងឯងណាអាបូនីខឹមនេះមនុស្សបងឯងនៅក្នុងអាលឹងនេះកវិជក្រុមសេនានេះអីហ្នឹងណាបងដឹងហើយសឹកតាកថារបស់បងឯងហើយមកធ្វើបាបខ្ញុំហើយខ្ញុំមានដែលទៅជេរបចោហែកហួរគ្រូសាអស់លោកណាហើយបងឯងខ្ញុំមិនដែលទៅប៉ះពាល់អស់រឿងលើក្រែរឿងក្នុងខោទេហើយបងឯងមិនអាណិតខ្ញុំផងទេហើយបងឯងយល់ថាកិត្តិយសទេដែលបងឯងមានពួកអស់នឹងដើរជេរបចោប្រពន្ធកូនខ្ញុំដើរទម្លាយរឿងលើក្រែរបស់អ្នកដទៃបងឯងគិតមើលយើងសឹកតែមានកូនមានចៅដូចគ្នាបងឯងស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់ពុនស្រឡាញ់កូនខ្ញុំស្រឡាញ់ពុនស្រឡាញ់កូនខ្ញុំហើយគ្នាអត់ដឹងអីទេមកជេរគ្នាណាខ្ញុំរស់នៅក្នុងស្រុកដែលមានច្បាប់ទម្លាប់ច្បាស់លាស់ជាងបងឯងកាន់កាប់កម្ពុជាទៀតរឿងសហាយស្មន់រឿង
hát các bác ấy sọc nghe cái miên được ó biết và sẽ được biết chiêng sọc có ai càng điện rồi mách bán chị áo bộ nó mà thứ ba con của con nhâm nhâm miên mà giang đây sòng bò rồi hãy bỏ vào anh thắng anh áo bộ nó mà chơi gái mà bị anh chơi thành dây hưởng anh mong anh chơi public figure bọn anh chơi chôn xa thế nè nhâm cờ rút nhâm giật lánh bọn anh rồi ở cục áp chân nè khi ông bên đăng tham bọn anh đang chơi nè bọn anh cục áp nè nhâm smart bọn anh vô tà đang sủa không phải thả nó nhặt thả cái chặt chặt đặc cục mà đừng dây trăng bằng anh mà khăn thì không biết nhóm men là mà đem tay đọc đấy rồi nói bà để than rồi còn ba cái men này là chui này dây về rừng bà nhà hả du du tư vò là bọn Campuchia vò mà phải bong sman đã có sang bán đã bong kịch mơ chăm nó men tất sắp cúc bóng nhanh nhanh không hay bong kịch mơ bị cãi sập bay mà bong kịch mơ tao về tận địa bạn à hay ở lần nữa bong kịch mơ tao về nơi về tận địa bạn à nè để bong liệp lên vậy mà sai máy của bong đăng đá không dây tinh tôi đang chui bong ta chui vậy máy bạn chui ba kỳ tha Campuchia không miền sẽ lại tiếp hàng chạy mà tét có về miền cho em sọc muối này gì tam bay phải vào sự cùng lôi mà xem khi ông ắt xong bòn tề thì trao khi ông đặt nhóm nâng nhà rút thoát vẹ từ xong lôi bò ấy khi ông ắt xong lôi bòn tề khi ông mình hiên để cho thoát chết bòn mình hiên để cho bòn phòng sẽ lăng bòn đi cho ngay lăng mà nay đi cho ngay hãy sẽ lăng bộ CPP đợt tây tiết tiết còn là thằng communist mới giờ đây nhóm bầm ra luôn giờ đây mình hiên để chết bòn tại bảo khi nhom ao bong khôi khan ở lâu mới lấy nhom hiền thế nhom khmien chặt chặt để cài bực cứ chụp bắn na cài bực tại bảo bỏ bộ về băng cài nhom tra tra cái thằng mơ mình khơi cài bực mà bị miền bỏ bộ thấy bong bạc khăn khi nhom mà mấy anh đang chăng đối hạ đường cục ạ nè khi mình đăng tha cái sponsor ấy giang mấy mấy khi nhom ập đăng tha vượt tha nè thơ ấy ập đăng tế luôn rồi luôn chúng cả đặt chạy máu khi ông đang thả nắng kia hai thả mà chưa bãi control máy cao tới bia chuyện yết sụp cùng chẳng nhom gì dây tam được biếm chẳng ai khi ông prata về mình bàn chụp chơi gọi chụp chơi thế đầu tiên họ đặt đặt tới về lươn chẳng mấy bạn đó về subscriber trả nó bị dư về nha ai lối chân pin nè smanta áp nắng bia become e-commerce generating profit and revenue in order to support operational costs vậy à lương nó lương sáng không vậy chụp vậy ta đăng thà lục thông nè sponsor hay có chụp vậy đó âm đăng thử mày kích nè ai phun sạc nhiều bài lương prom đại tật lương prey chỉ phù non biết bắt con tinh tui con ta hay ăn tinh tui nhưng chui cho bà chị trẻ hào ấy sẽ tại dùn việc bật à một cái nắng prey chỉ nắng mà còn bờ lội liền ấy tắt giòn lắm hay bận dễ bị sạc cái đàn được pull sai được cái hay sạc đàn được pull sai được cái mấy bài rồi tập hợp dường miên của cô cái dường đặt mình tránh á ta áp lệ chị mùi đang bên ngoài rồi tập hợp dường ở tránh sai của quá là mấy việc it doesn't make sense hay đang tập anh đang đi mà chẳng phải mất lần nào nhầm tập pet á nhầm chuẩn bị lia sắt mà chuẩn bị lia sắt nhầm tập pet mà pro sắt mà xong họ đại bàn một chỗ sạch nhầm rộp tập bệnh phát chứ mẹ lấy ạ ô con này bàn chỗ sạch.